បាទអនុញ្ញាតគ្រប់ជំរាបសួរបងប្អូនថ្ងៃនេះវិលត្រឡប់មកជួប admin សាជាថ្មីម្ដងទៀតហើយជាមួយនឹងតម្រុយឆ្នោតយន្តប្រចាំថ្ងៃតែថ្ងៃនេះផងដែរគឺត្រូវនៅថ្ងៃទី18ខែ7ឆ្នាំ2026ហ្នឹងហើយបងប្អូនអញ្ចឹង admin ចង់ដឹងថាបងប្អូនអ្នកខ្លះដែលបានរួមរបស់ admin ណានៅថ្ងៃទី17យកទៅផ្សងសំណាងក៏បានចូលឬក៏បានក្បែរឬក៏អឺមិនត្រូវអញ្ចឹងអាច comment ប្រាប់ admin បានណា admin នឹងកែតម្រូវហើយនឹងព្យាយាមរកតម្រុយច្បាស់ច្បាស់ជូនបងប្អូនយកទៅផ្សងសំណាងជាប្រចាំថ្ងៃអញ្ចឹងណាហើយបើបងប្អូនបានចូលក៏ admin សូមអធ្យាស្រ័យផងព្រោះតម្រុយវាមិនលេខ100%ទេវាអាចថាជាលេខតម្រុយអាហ្នឹងយើងយើងដឹងថាវាតម្រុយវាមិនច្បាស់100%ទេបងប្អូនដឹងហើយហ្នឹងហើយថា admin ព្យាយាមយកលេខដែលដែលដែលល្អល្អជូនបងប្អូនហ្នឹងណាហ្នឹងហើយអញ្ចឹងពី admin ទៅវិញសូមបងប្អូនទាំងអស់គ្នាជួយចុច subscribe admin ម្នាក់មួយផងហ្នឹងហើយជួយ subscribe លើ channel របស់ admin ដែលកំពុងផ្សាយតម្រុយនេះដាក់សញ្ញាកណ្ដឹងផងណាហ្នឹងហើយហើយបច្ចុប្បន្ននេះ admin បានបង្កើតក្រុម Telegram មួយដើម្បីឲ្យបងប្អូនជួយ join ម្នាក់មួយមក admin ដាក់ក្នុង comment នៅក្នុងវីដេអូតម្រុយនេះអញ្ចឹងបងប្អូនអាច join ម្នាក់មួយមកអឺអាចចូលតម្រុយរបស់ admin ប្រចាំថ្ងៃបាន admin ផុសតែពីម៉ោង9ដល់ម៉ោង5ប្រហែល7យប់នឹងឲ្យឆ្នោតយួនណានឹងបងប្អូនអត់មានលេខផ្សងសំណាងអត់ដឹងរកលេខណាទេអាចយកតម្រុយរបស់ admin នៅក្នុងក្រុមបានមានបងប្អូនក្នុងក្រុមគាត់បានត្រូវច្រើនណាស់អញ្ចឹងណាព្រោះ admin ដាក់ពីម៉ោងព្រឹកដល់ម៉ោងយប់ហ្មងស្រួលបងប្អូនមិនបាច់គិតច្រើនណាបើអត់ដឹងលេខអីទេតាម admin បាននឹងឯងអាច join ក្នុងក្រុម Telegram របស់ admin ណានៅក្នុង comment admin ដាក់ link ក្នុង comment ឲ្យចុចអ្នកមួយមកហ្នឹងហើយដើម្បីឲ្យក៏បានលេងសតមួយ admin ណា admin ក្នុងនោះដូចគ្នាដែរអញ្ចឹងណា admin អ្នកតម្លាក់តម្រុយផ្ទាល់ដើម្បីបងប្អូនសងតំណាងហ្នឹងហើយ OK អញ្ចឹងកុំឲ្យខាតពេលតោះយើងចូលទៅកាន់តម្រុយរបស់យើងតែម្ដងទៅបងប្អូនចូលទៅកាន់តម្រុយរបស់យើងសម្រាប់ថ្ងៃថ្មីថ្ងៃទី18តម្រុយរបស់យើងបងប្អូនថ្ងៃទី18ខែ7ឆ្នាំ2026អញ្ចឹងតម្រុយរបស់ admin គឺមាន3លេខមានលេខអូសចំនួន2ខ្ទង់មាន2លេខចំនួន3ខ្ទង់និងលេខធំចំនួន3ខ្ទង់អូ2ខ្ទង់លេខធំអធិស្ឋានបងប្អូនអញ្ចឹងសម្រាប់លេខមុនដំបូង admin គឺលេខអូសដែល admin មាន2ខ្ទង់ហ្នឹង admin ដាក់លេខថ្ងៃនេះ admin ដាក់លេខ10គុតនិងលេខ8គុតបងប្អូនអាចយកទៅផ្សងសំណាងបានណាសម្រាប់2លេខហ្នឹងហើយសម្រាប់2លេខ2លេខ admin មាន3ខ្ទង់អញ្ចឹង2លេខ admin ដាក់ថ្ងៃនេះគេដាក់លេខ31 79និង95បងប្អូនអាចយកទៅផ្សងសំណាងបានសម្រាប់3ខ្ទង់នេះហ្នឹងហើយអញ្ចឹងសម្រាប់លេខចុងក្រោយគឺលេខធំឬក៏3លេខហ្នឹងហ្នឹងហើយ admin មាន2ខ្ទង់ដែរមានមានដាក់លេខ288និង149បងប្អូននេះសលេខល្អល្អហើយមានសម្រាប់មកហ្នឹងហើយអាចយកទៅសងសំណាងបានណាសម្រាប់2លេខនិងលេខធំបងអាចគុណបន្ថែមបានដើម្បីភាគរយចូលកាន់តែច្រើនអញ្ចឹងណាបងប្អូនត្រេងវាភាគរយចូលវារៀងតិចតែវាអស់តាមតាមណាតែបងប្អូនគុណគុណអាចអាចភាគរយចូលច្រើនតើអស់រៀងច្រើនចឹងដែរហ្នឹងហើយតែសំខាន់ឲ្យត្រូវយកជឿបងប្អូនហ្នឹងហើយគុណទៅជួយជួយជឿតាម admin គុណទៅគឺល្អហ្នឹងហើយអញ្ចឹងវីដេអូ admin នេះគឺមានតែប៉ុណ្្នឹងទេបងប្អូនជូនពរមកបងប្អូនទាំងអស់គ្នាហ្នឹងចាក់ចូលគ្រប់គ្រប់គ្នាណាទាំង2លេខទាំង3លេខចូលគ្រប់គ្រប់ម៉ោងណាអរគុណច្រើនជម្រាបលា bye bye.